link សម្រាប់ទិញគូមាននៅក្នុង description ប្រើ discount code QiYi ដើម្បីទទួលបានការផ្សាយតម្លៃ 12% គ្រប់ទំនិញទាំងអស់អូខេសរសេរដល់គ្នា unboxing នេះខ្ញុំអំភើខ្លាំងមែនទែនគាត់នៅខាង delivery ហៅភ្លាមខ្ញុំញឹកញាប់ទៅយកភ្លាមនេះគឺជា QiYi X-Man Design Spark 7x7អូខេបើកំពុងខ្ញុំចង់បានយូរហើយឥឡូវបានហើយបានដូចចិត្តហើយនេះ cube អូខ្ញុំអំភើខ្លាំងពាក្យនិយាយអត់កើតទេaccessory ដូចតែគ្នាទេខ្ញុំ unboxing ច្រើនហើយអញ្ចឹងមានអីមាន pan flip អូខេហើយអត់ដឹងអ្នកគ្នាមើលឃើញអត់ទេនេះសិតតែ loop បាញ់នេះនេះឃើញទេតែវាអត់មែនជាបញ្ហាទេអញ្ចឹងខ្ញុំជូតវាចោលបន្តិចអញ្ចឹងខ្ញុំជូត loop ចាញ់ហើយឥឡូវមានអារម្មណ៍តែគ្រាន់បើហើយចង់និយាយថា promotion នេះគឺខាងខ្មែរ YouTuber ថាយើងទិញបើថាទិញគូបឬក៏ទិញ puzzle អីចាប់ពី$25ឡើងយើងនឹងទទួលបាន guide replacement sticker មួយឬក៏ mat ហើយនឹងអាវសម្រាប់ខ្ញុំយកអាវនេះCambodia Championship Cubing 2019ពាក់ទៅគឺល្មមខ្លាំងវាអរគុណគាត់ទៅឥឡូវកុំនិយាយច្រើនសាំទៅបាយមើលគូវិញខ្ញុំកាន់ទៅធំដៃខ្ញុំតូចទៀតតែចិញ្ជីเพิ่ม big cube ឯងដល់ស្បៃចំពោះ7x7នេះវាអត់មានបញ្ហាផប់ខ្លាំងដូច6x1ចឹងខ្ញុំរៀងមាន confidence ក្នុងការ turn faster ឲ្យកាន់តែលឿនបន្តិច turn កាន់តែលឿនដូច6x6អីអូយើងកុំនិយាយពី7x7ពេលខ្ញុំជូតហើយដៃខ្ញុំក៏មានអារម្មណ៍ថានៅមាន loop តិចតិចដែរហើយ 7x7 ក៏ដូច 5x5 ដែរគឺវាមានតែ versi តែមួយទេអត់ដូច 6x6 ទេមាន3 versi តែពេលសយើងត្រូវបានល្អតែចេញទាំង3នោះមកដល់ស្បៃហ៎សាក់ corner cut shade sticker line នេះគួរសមសាក់ checkerboard pattern Oh my god ពណ៌ខៀវនេះគឺដូច walk ពណ៌ខៀវហើយនឹងពណ៌បៃតងគឺដូច walk 3M អញ្ចឹងគឺហើយទៅចាញ់ពី C តែមួយគឺ sticker shade នេះគឺខប់ខ្លាំងនៅសាក់ corner cut ជាភាសាអាគូបធំគឺយើងត្រូវការរយៈពេល10%សោតែដល់វា break in ណាឡំមានអារម្មណ៍ cube នេះតឹងខ្លាំងអ្នកទិញមកចេះអត់ចង់មកចំខ្ញុំសាកវត្ថុសាក់មើលតិចតូចមែនបាញ់ខ្ញុំកំពុងដកអាសិនខឹកក្រហមអញ្ចឹងវាហោះជួរបូតចូលក្នុងក្រោមក្រោមក្រេខ្ញុំចាំបាក់លើកក្រេលើកអីចាញ់មិនលើកចាញ់ក៏លើកតិចយកត្រង់បានអញ្ចឹងខ្ញុំបធូរនេះតិចបធូរបន្តិចអូខេដែលខប់ជាងមុនបាទយើង reliable មួយ cube វាបានណាព្រោះវាធូរជាងមុនអូមានបញ្ហាផប់មួយបាទ
cho như scramble chụp như phải nói đó. Ok អរគុណគ្នាសម្រាប់ការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយទៀត link ទិញគោខ្ញុំដាក់ក្នុង description ទាំង discount code ប្រើ discount code បាន 20% ចុះតម្លៃអូខេជួបគ្នាវីដេអូក្រោយទៀតបាយបាយ